កុំថាឡើយគណៈបពប្រឆាំងក៏ទៅបីតែប្រព័ន្ធផ្សព្វផ្សាយឯករាជ្យហ្នឹងណាក៏ហ៊ុនសែនតាមកំតិកកំទីតាមរោរៀងធ្វើបាបគេដែរវិទ្យុអាស៊ីសេរី VOA អស់ត្រឹម VOD ទេបង VOD ហ្នឹងមិនទឹកដែរសរសើរមិនដែរផ្សព្វផ្សាយពីគោលនយោបាយគណៈបពប្រឆាំងអីសូម្បីតែម្ដង VOD ហ្នឹងគឺផ្សាយតែពីរឿងរិះគន់ពីរឿងមិនរិះគន់ទេ VOD ហ្នឹងបងគាត់មិនដែរទាំងរិះគន់ផងគាត់គ្រាន់តែសេបង្ហាញពីការពិតថាអូមានករណីលុបសមុទ្រមានករណីពាត់ខ្សាច់សមុទ្រមានករណីកាប់ព្រៃឈើគាត់ក៏ផ្សាយពីព័ត៌មានដែលគាត់មានហ្នឹងតាបាទគាត់អាចបានតែរិះគន់ទេបើសិនជារិះគន់មិនចេះបងរិះគន់ហ្នឹងគឺថាអូខេលីហុងហ្នឹងបាទបាទលីហុងហ្នឹងអន់ណាស់បានជាអានិកទេពវាដដើមយកអាអង្គប្រុកតបាយទៅបាត់អាហ្នឹងរិះគន់បាទអាហ្នឹងរិះគន់ប៉ុន្តែបើសិនជាផ្សាយថាលោកលីហុងត្រូវបាននិកទេពតដើមអង្គប្រុកតបាយទៅបាត់ហើយអាហ្នឹងជាព័ត៌មានប៉ុន្តែបើថាលីហុងហ្នឹងអន់ណាស់លីហុងហ្នឹងខ្សោយបាទបែអានិកទេពយកទៅអង្គប្រុកតបាយទៅបាត់អាហ្នឹងរិះគន់ខុសគ្នាណាអាការផ្សាយខ្ញុំឧទាហរណ៍ចេះបងប្អូនខ្ញុំឧទាហរណ៍បើសិនអនាគតទៅខ្ញុំអ្នកគ្រប់គ្រងអ្នកបជាតបតៃហើយគ្រប់គ្រងលោកសំរងស៊ីអញ្ចឹងបើថ្ងៃក្រោយទៅបើលោកសំរងស៊ីដឹកនាំបែលហ៊ុនសែននេះខ្ញុំគ្មានទៅគ្រប់គ្រងទេខ្ញុំគ្មានទៅស្កាប់មុខទេបងប្អូនខ្ញុំនឹងចេញវាយប្រហារសំរងស៊ីដូចតែគ្នាអញ្ចឹងគ្មានទៅຕົកមុខឲ្យទេមិនដូចពួកអាលង្កើលីហុងនេះគេបំផ្លាញប្រទេសអស់មកប្រទេសហើយវាចេញមកទៅមកនិយាយលើគ្មានដឹកចូលអីចេញមកងោះសុតមកអាហ្នឹងមិនដឹងថាវាផឹកទឹកអាចយូរច្រើនពេកទៅខួរក្បាលស្ពឹកអស់កលីងបងប្អូនមែននេះអីបងមែនគាត់នេះគាត់ទៅឡាវអីយោអាឡាវហ្នឹងវាទឹកអាចយូរច្រើនជាងហ្នឹងរឿងអង្គប្រុកតបាច់មិនមែនជារឿងអស់លោកទេអាមួយចុះមានតែស្អីយើងនិយាយពីហោតាយើងនិយាយតែរឿងយើងចេះមិនមែនរឿងវាទេហើយឈប់ហើយអាចទៅវិញដែរបាទបាទខ្ញុំលើកជាឧទាហរណ៍តើមិញស្ដាប់ខ្ញុំមិនបានទេអីខ្ញុំថាឧទាហរណ៍ខ្ញុំនិយាយថាឧទាហរណ៍និយាយកោកកោកនៅមុខហ្នឹងស្ដាប់មិនបានហ្នឹងបងប្អូនគិតមើលតើយើងពឹកលើស្អីធនធានគណៈបព្វជិជនតែប៉ុណ្្នឹងឯងបាទបាទរឿងនេះវាឧទាហរណ៍ហើយចង់អ្នកណាយកអ្នកណាអីអីនេះខ្ញុំគាត់លើកជាឧទាហរណ៍ទេបើសិនជាឧទាហរណ៍នោះវាមានការពិតភ្ជាប់មកជាមួយវាធ្វើឲ្យបងនឹកឃើញទៅដល់អាការឈឺចាប់ចាញ់អានិកទេពនោះខ្ញុំសុំទោសណាបាទតែបើខ្ញុំបានបញ្ជាក់ឲ្យថាឧទាហរណ៍បាទឧទាហរណ៍អូខេអោះឥឡូវយើងថ្ងៃនេះប្រហែលជាយើងចូលទៅដល់រឿងមួយទៀតវារបៀបដូចរឿងកំ pl ែងដែរហើយភ្ជាប់អារឿងចុងក្រោយហ្នឹងយើងនឹងភ្ជាប់ទៅជារឿងកំ pl ែងតែម្ដងទៅបាទខ្ញុំមានរឿងមួយដែលខ្ញុំចង់សេចង់សេពីរឿងទាំងអស់ហ្នឹងឲ្យបងប្អូនទាំងអស់គ្នាណូបាទហើយប្រហែលជាបងបិសាច understand ពីអ្វីដែលមីពីអ្វីដែលមីចង់សេតិចទៀតនឹងហើយធ្វើខ្លួនបដូរគេក៏មិនជិះអូចាគេស្ដាប់បដូរគេក៏មិនជិះទៅតាមគេទៅអើចាំលេតចាំលេតបងប្អូនទៅដល់ណាហើយបងមិនសាយឮប៉ុណ្ណឹងស្ដាប់មិនយល់រតនាបាត់ហើយខំធ្វើប៉ុណ្្នឹងហើយមកថាខ្ញុំធ្វើមិនដូចគេទៀតអូយបងបិសាចហើយបាទនគរខ្មែរតែមួយលីហុងជួមកបំបានអស់លោកសំពងបាទអរទេខ្ញុំឃើញខ្ញុំនិយាយតាមត្រង់អវ័យដែលខ្ញុំអត់ស្គាល់ឈ្មោះគាត់ទេបាទអូនម្នាក់ហ្នឹងគាត់ចេញមកហ្នឹងគឺធ្វើឲ្យគេមើលឲ្យមានអ្នកខ្លះគេសោកអ្នកខ្លះទៅគេហួសចិត្តហើយ
bông ôn nó bà sân dê gì là biết quạt nâng chẳng nè sầm rách sầm ruôn là trong mình chọc tới nè nè sắp đập chia phía xa khám ai có mình vô tiếng nè sắp đập chia phía xa ông lấy có mình vô lè bà đôi chi ở tì hò đôi chi Christina Paul Christina Paul quạt có ở sư bà cài phía xa khám ai bà ông lấy có sắp đập chả ra nó mình xâm tâm mình Christina Paul lấy mình nè tiết ở Chiang Mai sợi và ở bàn khơi phải chỉ có ở bàn mà đáp về thằng này bà cứ quạt mình vô lấy thà kinh về sợi hơi sầm rập đại đáp chia phi sai chia phi sạc hôm mai sốt tầm đong đôi chia bom ôn dương nơi tịch hôm mai dương mà chấm luôn bài quạt mình bàn riêng phi sa ông lấy pu minh mà chấm luôn đại quạt mình bàn xong cắt ca sắc xa phi sa ông lấy ấy chẳng và cứ nhận nó tam tam chuẩn bọt tam ấy nữa hay quạt đạp tới thôi mình nâng chơi trong vậy pizza rồi mà đạp tới cứ ăn vô rồi vậy nè dương dương che từng pi pizza dương vô lắm mà dương vô lại và nơi đạp pi nhận đại quạt mình đi nâng đạp tới quạt đạp ăn vô lấy thay trong vậy pizza mà hay khi nhôm hay nâng bong pizza nâng tụ bây giờ và nơi và tê kê du rồi cứ mà sao pi khá dương là gì đau về xa cái mình tay dương con mình click bỏ prai tha ở đây để dương là gì nếu miền này chẳng mạnh đây bà chẳng là nè bà liên pui gặp pi lại liên long mà đo ngàn nín tinh mà đo ngàn nín tinh bà tới đạp tới gì tới pua mình căng rồi khi việc đạp mình vô hồi hôm nay dương sốt cái quạt đạp mình vô hồi tinh hot vậy cho vậy lá vô là pi nè nếu biết là biết xua tới xua màu bà Fabric say mình Fabric here gọi là speak English one one nè biển đang nhung phọt prai biển đang kí sạp bán đó không mà biển đang đập về giờ tập prai đấy kí vốn bà khi bong xuống chiên quạt Paul I understand my language cặp bất khi mình men thì ông lấy ít bạc chừng món vấn đề biết thà I understand khmer tập năng ba này mày đã lên với kia đấy I understand language không bả no I... comment Krishna Paul đó là I understand khmer language I don't know and write in khmer alphabet nghĩa có là bị chia với bạn vào đấy bạn hay bong bị sai understand language su bong xuống chiên bong xuống chiên ấy che khmai language còn sao mà là bằng em climb mode bà miền trời chạy bằng ngữ à climb mode miền trời vẫn sao và hình tàng lúc bây giờ thì cái cá nó là cho một cái thì bọn con bọn nhau về chơi nhà mà nó là ngôn thời trẻ hết bọn con và anh chàng vậy là kia bọn ly hồng à cho miền Nam miền nào ngô này ấy không đi miền Nam cái chỗ mà ngô hay nhất miền nào viên này cho mình dễ đa viên trong chỗ bọn con ban quạt mò chứ gọi dừng dừa quạt tập áp lên thế này giờ quạt chụp chỗ là một cái này cả đó em đã chụp đấy thả và nó có chỗ đấy một cả chiếc không sai nữa mà bọn là ngày bọn ôi cả đó ta chụp gì ta được thôi nha bọn vì ban cà tê nó ngay bầm lá xì này nhưng bầm lá nó tam ở bây giờ tàu cát lên mà nhưng mà ai nó tốt cát chấm nồi chấm nong nó bọc kê bàn để bị pro à công ly bị từng ngày nhưng mà từng ngày kho kê tại anh đôi ly hồng chẳng á không mà một ngày anh công đi bà non tập ban chết đấy for me say the last I know I come here to start for me I took my very well but
ប៉ុន្តែជាអកុសលបងឡាស្រី brother sleep you ហើយ Okay, anyway, I don't have to speak several language. I'm all good, but I believe that. ខ្ញុំដល់ពេលចឹងនេះខ្ញុំនឹកឃើញកូននឹងវានិយាយចឹងខ្ញុំនឹកឃើញសង្សារបងតារាខាន់ម្នាក់នៅកាណាដាឥឡូវបាត់មុខបងតារាខាន់ទៅណាហើយបាទតែឃើញចឹងទៅនឹកឃើញសង្សារគាត់ណាបាទដូចនេះលោកពូដាក់ខៅនឹងឯងខ្ញុំមិនអតីតខ្ញុំមិនអតីតទេលោកពូគឺកាទិញរំសាយដូចគ្នានឹងហើយអតីតហ្នឹងតែមួយតាអី No បងពិសាចខុសគ្នាទិញរំសាយហ្នឹងដោយសារតែគេកាត់ចេញពីក្របខណ្ឌបើមួយទៀតគេហៅទាហានចូលនិវត្តន៍ហ្នឹងគឺយើងឈប់តាមសរុបសម្រួលតាមដូចថាយើងត្រូវចប់ការងារយើងយើងឈប់ហ្នឹងបើរំសាយហ្នឹងគឺត្រូវគេកាត់សាយគេបិទទាហានគេបិទគេដកចេញបាទគេកាត់ទៅទីមកបាទឧទាហរណ៍ថាយើងត្រូវសង្គ្រាមនៅគឺវាត្រូវចប់ចឹងឥឡូវចំនួនទាហានគេត្រូវកាត់បន្ថយយកមកនៅសល់ពី 10,000 មកនៅសល់ 5,000 អ្នកចឹងទៅអាហ្នឹងគេកាត់បន្ថយចឹងណាបងអាហ្នឹងគេហៅរំសាយបើមួយទៀតទាហានចូលនិវត្តន៍ហ្នឹងគឺគាត់បានបំរើចប់ចុងចប់ដើមហើយរហូតដល់គាត់ចប់បេសកកម្មចប់អាយុគាត់ចឹងទៅគាត់រីថាយគាត់ចូលនិវត្តន៍បាទខុសគ្នាតែគោខ្មែរតែមួយមនុស្សដូចលីហុងនេះគេនិយាយមិនចេះឈឺទេសុបីតែក្នុងពេកជាមួយបងតារាខាន់ក៏វាចូលទៅបង្កសកម្មភាពជាមួយមិនចេះខ្មាស់គេដែរបាទដល់ហ្នឹងការពិតខ្ញុំមិនចង់ឆ្លើយតបបងប្អូនខ្ញុំមិនចង់ឲ្យមានចេញចរិតអាការៈឆ្លើយប៉ុន្តែជួនកាលយូរៗខ្ញុំចង់ឆ្លើយបន្តិចដែរបងប្អូនព្រោះស្គាល់ហើយគឺបងមិនសាច់គាត់ទាហានផងអីផងអញ្ចឹងតែឆ្លើយដាក់គាត់ឆ្លើយវិញអាទៅអាមកបាទហើយអញ្ចឹងបាក់ដែរបាទបើសិនយ៉ាងធ្វើឲ្យគាត់ក្តៅហ្នឹងគាត់ណាត់ធានាធានាវីសាលីហុងឲ្យឡើងមកអាមេរិកជួបគាត់ផ្ទាល់វាយមួយស្មើឥឡូវហើយស្បីសុកចិត្តសុកចិត្តចេញឈ្មោះធានាលីហុងមកអើតើឲ្យទៅហ៊ានមកឲ្យទៅហ៊ានមកឲ្យឡើងវាយមួយគាត់អូខេឥឡូវដល់វគ្គរឿងនិយាយដើមមួនបងមិនសាច់បើមានដើមមន់និយាយពីដើមនិយាយដើមមន់ហ្នឹងយើងតន់មកម៉ោងណាយើងទៅមកម៉ោងកន្លះនេះម៉ោង25ហើយបងបែរក្នុងតង្វាន់យើងអត់តន់មាននិយាយពីប្រធានបទអីឲ្យវាឲ្យជាក់លាក់ផងមិនយើងចេញមកប្រាវទៅរឿងងាយផ្សេងបងប្អូនមើលខមមិនបងប្អូនយើងតិចសិនទៅចាំយើងអត់ទេជាងឡានអត់ទៅណាត់ជួបជាមួយថៃទេព្រោះថៃហ្នឹងក៏យើងឃើញហើយពួកវានេះក៏វាមិនមែនស្មោះត្រង់ជាមួយយើងប្រហែលដែរបាទបើណាត់ជួបមកអាមេរិកហ្មងទៅបាទហើយលីហុងហ្នឹងក៏គាត់សុខចិត្តដែរគាត់ព្យាយាមមកអាមេរិកបានដល់ហើយតែប៉ុន្តែអាមេរិកគេមិនឲ្យវីសាគាត់បាទបាទគាត់ខឹងអាមេរិកជេរអាមេរិករាល់ថ្ងៃដោយសារអញ្ចឹងដែរគាត់ទៅដាក់វីសាទៅគេអត់ឲ្យគេអត់ឲ្យវីសាបាទតាប់មកឲ្យវីសាណាត់ជួបត្រឹមថៃតើខ្ញុំក៏ហៅទូតទូតអាមេរិកទៅជួយមើលបាទបានយើងជឿទុកចិត្តបាទថៃហ្នឹងវាស៊ីសណូកជាមួយហ៊ុនសែនណាស់បងប្អូនឃើញថាហ៊ុនម៉ាណែតទៅប្រហែលថ្ងៃដូចខ្ញុំនិយាយរដ្ឋមន្ត្រីថៃហ្នឹងគឺដើម្បីចរចារឿងប្រំទល់ទឹកអីចង់ចុះហត្ថលេខាបូមប្រេងរួមគ្នាហ្នឹងបងប្អូនដល់កន្លែងហ្នឹងគឺហ៊ុនម៉ាណែតកំពុងតែលុបប្រទេសជាតិកាត់ប្រំទល់ឲ្យថៃទៀតណាវាធ្វើខ្ញុំចិនខ្ញុំយួនហើយបំរើយួនណាឥឡូវទៅបំរើថៃចង់ទៅខ្ញុំថៃទៀតបងប្អូនឥឡូវអញ្ចឹងដើម្បីអំណាចពួកវាវាអត់ទៅគូពីផលប្រយោជន៍ជាតិទេអារឿងបញ្ហាព្រំប្រទល់ទឹកនេះបងប្អូនខ្ញុំឃើញការផ្សាយរបស់លោកអ៊ុំសង្អានគេថាមុននឹងយើងចុះហត្ថលេខារុស្ស៊ីរួមគ្នាយើងត្រូវចរចារឿងព្រំប្រទល់ទឹកនឹងជាមួយថៃឲ្យច្បាស់សិនគឺយើងមានព្រំសន្ធិសញ្ញាបារាំងសៀមកាលពីឆ្នាំ1907ត្រូវកំណត់ព្រំដែនច្បាស់លាស់សិន
មុននឹងយើងបើការរស់ស៊ីហើយសប្តាហ៍ថ្ងៃនេះយើងមិនមែនទៅរស់ស៊ីអីអឺតំបន់ត្រួតស៊ីជាមួយថៃទេបងប្អូនគឺយើងទៅរស់ស៊ីលើលើទឹកដីប្រមតុលទឹករបស់យើងហើយចែកទៅឲ្យថៃកន្លែងហ្នឹងកន្លែងដែលវាល្ងង់មែនទេណាដែលល្ងង់អារបស់ពលហ៊ុនហ្នឹងវាធ្វើតែល្ងង់អញ្ចឹងហើយបងប្អូនអានេះយើងចង់លើករឿងប្រមតុលនឹងនិយាយតិចបងប្អូនចង់មកមកឲ្យវាមានភាពបត់ខ្លឹមមួយបាទខ្ញុំបន្ថែមទៀតបងពីរឿងព្រំប្រទល់នេះមិនមែនតែរឿងព្រំដែនសមុទ្ររបស់ខ្មែរយកទៅចែកគ្នាពាក់កណ្ដាលស្មើនេះឥឡូវថៃវាជិតបើកច្រកប្រាសាទព្រះវិហារឲ្យភ្ញៀវចេញចូលទៀតហើយទទួលយកចេញចូលវិញទៀតហើយបែរឃើញអញ្ចឹងអាហ៊ុនម៉ាណែតវាទៅមួយជើងនេះណាវាមិនដឹងជាវាសន្យាជាមួយគេថាវានឹងប្រគល់ឲ្យអ្វីទៅគេខ្លះនេះបែរឃើញការដែលយើងទៅសង្គ្រាមកាលពីដែលហ៊ុនសែនធ្វើលើកតបលើកអីទៅច្បាំងនៅប្រាសាទព្រះវិហារដែលធ្វើឲ្យស្លាប់ហើយនឹងរបួសទាហានខ្មែរឲ្យជាច្រើននឹងដើម្បីការពារប្រាសាទព្រះវិហារនឹងទីបំផុតហ៊ុនម៉ាណែតបានយល់ព្រមបើកប្រគល់ប្រាសាទព្រះវិហារ No you have to charge this charge on the other one I charge you Okay ឥឡូវទីបំផុតមិនឃើញការបាត់បង់ការពាក់លីរបស់ពួកគាត់នឹងទីបំផុតឥឡូវត្រូវហ៊ុនម៉ាណែតវាយកមកចែកគ្នាស្មើជាមួយនឹងថៃគឺថៃគេត្រៀមបើកច្រកព្រំដែននៅប្រាសាទព្រះវិហារដូចគ្នា Charge it from there If I need to poop It's okay you still have 11% go អញ្ចឹងយើងឃើញបងដូចបងអាចលើកឡើងរឿងព្រំដែនសមុទ្រហ្នឹងវាព្រំដែនសមុទ្រខ្មែរយកទៅចែកគេ 50% ម្នាក់យករស់ស៊ីជាមួយគ្នាប្រាសាទព្រះវិហារក៏ជាកម្មសិទ្ធិរបស់ខ្មែរ 100% ដែរឥឡូវហ្នឹងវាចែកគ្នារស់ស៊ីដែរបងឃើញទេបាទអញ្ចឹងយើងមិនបាច់សួរថាហេតុអីបើយើងឆ្ងល់ថាហេតុអីបានជាថៃមករយៈហ្នឹងឃើញវាខំគៀបសង្កត់ទៅលើពលករខ្មែរហើយនិងសកម្មជនយើងនៅថៃខ្លាំងម្ល៉េះឥឡូវយើងឃើញបាទឃើញច្បាស់ណាបាទឃើញច្បាស់ហើយឃើញបាទឥឡូវយើងឃើញរឿងសមុទ្រហ្នឹងមួយឥឡូវរឿងប្រាសាទព្រះវិហារទៀតហើយបាទតែក្នុងនាមយើងជាម្ចាស់ប្រទេសជាម្ចាស់ប្រាសាទព្រះវិហារទាំងអស់គ្នាមិនមែនជាកម្មសិទ្ធិរបស់ហ៊ុនម៉ាណែតរឿងនេះបងប្អូនមានការយល់យ៉ាងម៉េចដែរឥឡូវបងមិនសាច់បីថាចង់និយាយរឿងសំខាន់ជាងមកនោះយើងព្រមបតុលទឹកព្រមបតុលសមុទ្រជាមួយថៃដែលហ៊ុនម៉ាណែតទៅជួបមេដឹកនាំថៃហ្នឹងហើយថ្មីថ្មីមុននេះយើងបានចាក់តែកូនរបស់ថាក់ស៊ីនហ្នឹងមកសួរសុខទុក្ខហ៊ុនសែនហ្នឹងគឺមកសម្រេចការទៅរឿងបញ្ហាដែលរួមគ្នានឹងព្រំតុលសមុទ្ររុស្ស៊ីរួមគ្នាបងប្អូនពីព្រោះតាមការសើជ្រាវរបស់អ្នករោគរោគប្រេងហ្នឹងគេរកឃើញថាសមុទ្ររបស់ខ្មែរយើងហ្នឹងគឺអាចមានប្រេងរហូតដល់រាប់លានបារ៉ែលដែលច្រើនបំផុតនៅតាមតំបន់ជាមួយព្រំតុលជាមួយថៃហ្នឹងប៉ុន្តែអាការដែលយើងអត់បានទាន់កំណត់ព្រំដែននឹងជាក់លាក់ជាមួយថៃនៅឡើយទេពីព្រោះប្រវត្តិសាស្ត្រកាលពីឆ្នាំ1970ម្ដងហើយយើងមានរឿងជាមួយខ្មែរយើងមិនអាចថៃនិងខ្មែរកាលសម័យលន់ណុលហ្នឹងមិនអាចរស់ស៊ីជាមួយគ្នាបានទេមិនអាចចរចាគ្នាទៅក៏ទុកចោលអញ្ចឹងហើយប៉ុន្តែដល់តែសម័យនេះហេតុអីហ៊ុនម៉ាណែតទៅអេបអបជាមួយថៃម្លេះប្រទេសគេយើងចង់និយាយចេញពីរឿងនឹងតិចបងប្អូនយួនវាមកស្រុកខ្មែរវាឲ្យប្រជាហ៊ុនសែនហ៊ុនម៉ាណែតឲ្យការពារប្រជាជនវាប៉ុន្តែអាហ៊ុនម៉ាណែតទៅស្រុកថៃវាពឹងឲ្យថៃចាប់ប្រជាជនខ្មែរណាដែលប្រឆាំងរដ្ឋាភិបាលចាប់ដាក់គុកឲ្យបញ្ជូនទៅវាវិញអានោះខុសគ្នាហើយមួយទៀតវាចង់ទៅបើកការចរចារុស្ស៊ីរឿងបូមប្រេងនៅសមុទ្រខ្មែររបស់យើងការពុតសមុទ្រយើងកណ្ដោប្រេងយើងសោះវាទៅបែងចែកឲ្យជាតំបន់ត្រួតស៊ីគ្នាហើយចែក 50% ម្នាក់ជាមួយថៃហើយថៃវាដែររឿងអីវាមិនរុស្ស៊ីបើមិនបោះវាផងវាចំណេញលើកោកហើយបងប្អូនអក្លែងនោះជាតង្វើក្បត់ជាតិមួយបំផុតដែលរដ្ឋាភិបាលថៃនឹងវាល្ងីល្ងើដល់សពថ្ងៃរដ្ឋាភិបាលខ្មែរនឹងដឹកនាំមកតកូលខ្លួននឹងវាដើម្បីតការពីអំណាចរបស់វាត្រការលុយចាំបានថារឿងថ្មីថ្មីនេះវាអស់លុយវាខ្វះលុយខ្លាំងណាស់វាបង្កើតអង្ញាទាំងអស់នឹងដើម្បីបោកប្រាស់លុយប្រជាពលរដ្ឋហើយវាការពីពីក្រោយវាបើសិនជាអង្ញាណាធ្វើឲ្យខុសមែនទែនប៉ះពាល់ដល់កិត្តិយសខ្លាំងវាចាប់ដាក់គុកចឹងដោយអង្ញាលេងចាណានោះហើយអង្ញាប្រមាណអ្នកមុននឹងបោកប្រាស់គេដែរជាប់គុកប៉ុន្តែពួកវាជាប់គុកយូរណាស់បងប្អូនជាប់គុកបាត់ពី3ឆ្នាំពួកវាបោះលេងហ្នឹងដូចមើលពួកអាឃាតករស្អីបណ្ណៈនៅដែលចោត
chụp cho tha slap a sa hai ở hôn mà nưng kế khi ta có một tụm chụp cô 2 3 năm bị đọt lên nha bọn con kế a nưng sợ đặc khnia vi pạ phụ khnia vi nơi bị cỏi a hôn mà nãy nơi bị cỏi khnong nưng chăng mà tha vi có phas lui hay sập ngày ni vi thưa ai sọt đặt bẹp giang đâm bị rô lui ca pi amnai của vi đe bọn con ba a ni chi rương chổng ma hục nưng a prathan bot jeung muoy nhi ở vi អរគុណបងវិសាចហើយថ្ងៃនេះគឺបងប្អូនយើងក៏ទស្សនាច្រើនហើយនៅខាង YouTube ហ្នឹងចុះ 240 នាក់ជាងមកច្រើនមែនតើបាទគឺចង់នៅខាង Facebook ហ្នឹង 350 ហើយអញ្ចឹងបងប្អូននៅខាង Facebook នៅខាង YouTube នោះឡើង 210 បងប្អូនជួយមក Subscribe YouTube ខ្មែរអមតៈផងបងប្អូនមានតំបន់